មានចៅខ្លះកូនសាច់ប្រជុំនេះ ចៅសាច់ប្រជុំនេះ អត់មានទេចៅណា កុំចាញ់បោកគ្រូណា គ្រូគេផយើងទេ។ ពេលយើងទៅសួរគេថា អូ នេះមានជាប់ខ្សែនេះ សាច់ប្រជុំនេះ គេផយើងទេចៅ គ្រូគេផយើងទេ។ គ្មានគ្រូណាអាចដឹងថាចៅឯងនឹងកូននាគទេ តែលោកតាក៏មើលមិនដឹងដែរណា។ នាគមានតែ3ទេ អត់មាននាគខៀវ អត់មាននាគសអីទេណា កុំចាញ់បោកគេចៅណា។ អឺនាគមានតែ3ទេ។ បើនាគក្បាល9មួយ លោកតាហៅក្បាល ហៅប្រកេះចុះ លោកតានិយាយត្រង់ត្រង់មក ចានិយាយក្បាលមកស្រួលចាំ។ បើនាគក្បាល9មួយ ក្បាលគាត់9ណា ហើយពនាគក្បាល7មួយ ប្រពុតជាងនេះ ពនាគកុំបណូ ហើយនាគចិន ស្គាល់នាគចិនណា មានជើងពីរ នាគចិនមានតែ3ហ្នឹង នាគក្នុងលោកនេះណា។ ហើយបើគេនិយាយមាននាគ8 នាគ8ទិសហ្នឹងផហើយ ផហើយណា។ អើគ្មាននាគណា7 8ទេ។